នេះយើងមកមើលលាវាបារាំងណាលាវាបារាំងនេះពូជអ៊ីរ៉ាគីនេះអានេះពូជវាថ្លៃដែរណាថ្លៃថ្លៃនៅថៃលក់ថ្លៃជាងគេណាលក់ថ្លៃជាងពូជផ្សេងផ្សេងឥឡូវនេះខ្ញុំកំពុងធ្វើពូជឲ្យឆ្នាំក្រោយឲ្យនឹងយើងតម្រូវឲ្យបាន1000ដើមយើងដាំដីយើងដាំ1000ដើមយើងត្រូវអានេះយើងត្រូវសាកមេអស់ហ្មងណាសាកមេអស់នេះបន្តិចទៀតសានេះមេនេះបន្តិចទៀតសាដែរណានេះអាមេចាញ់មួយអញ្ចឹងក៏សាដែរណាខ្ញុំលក់សពថ្ងៃហ្នឹងខ្ញុំលក់មួយមេនឹង5ដុល្លារណាធូរថ្លៃកាលពីមុនខ្ញុំលក់16ដុល្លារនេះយើងមកមើលនេះមួយទៀតណានេះអានេះក៏សាដែរណាដើមទូចទេដើមទូចណាយើងសាកមេទាំងអស់អត់ទុកទេអានេះយើងអានេះក៏សាកមេដែរណានេះអានេះវាទៅលឺដែរណាហើយមេវានឹងម្ដើមនឹងក៏បានទ្រួយបានចើនមេដែរបានកំពុងតែចេញទ្រួយឥឡូវមេនេះឃើញល្អប្រហែលជាមួយជាងអាមជាងមេនៅខ្ចីយើងក៏សាកដែរណាសាកអានេះម្ដើមនេះកម្រោងសាកដែរបន្តិចទៀតសាកណានេះគឺសាកបាន2មេទៀតយើងដាំឲ្យតឿនឆ្នាំក្រោយអីហ្នឹងឬក៏ឆ្នាំនេះអីចូលដៅភ្លៀងអីយើងធ្វើឲ្យបាន1000ដើមតើយើងទៅការសាកទាំងអស់ឥឡូវដើមផ្សេងផ្សេងដែលធ្លាប់ល្អហើយធ្លាប់ល្អហ្នឹងក៏ខ្ញុំសាកដែរណាសាកទៅអស់ដែរណាអស់លីងនេះអានេះក៏សាកដែរណាមេនេះសាកអស់ហើយណានេះសាកអស់លីងណាដើមមួយនេះធ្លាប់ល្អថតដែរខ្ញុំថតផុសតាម Face ហ្នឹងនេះល្អល្អមែនទែនឥឡូវសាកអស់លីងណាសាកអស់ប្រហែលជាបានខ្ទង់ចានមេដែរចានមែនទែនណានេះអានេះក៏កំពុងតែល្អដែរសាកមេអានេះសាកអស់មកសាកដែរឥឡូវលើសមកមេទៀតសាកទៀតណាហើយនឹងមេលើហ្នឹងក៏លើសតទៀតណាសាកនេះក៏ត្រូវសាកទាំងអស់ដែរណាហើយខ្ញុំសាកអស់រួចប្រហែលជានៅសល់មេវិញវិញប្រហែលជាខ្ញុំនឹងផុសលក់មេនឹងផុសលក់មួយមេនឹងប្រហែលជាខ្ទង់មួយរៀលយើងអាចយកទៅផ្សាំបានយើងអាចយកទៅផ្សាំដាក់ថងអីទៅអាចចេញឫសអីយើងអាចដាំបានណាយើងនេះបើសិនយើងទិញបែបមេដើមអញ្ចឹងខ្ញុំលក់5ដុល្លារខ្ញុំលក់5ដុល្លារណាប៉ុន្តែឥឡូវហ្នឹងក៏ពុំអាចធ្វើពូជខ្លួនអត់ទាន់បានលក់ទេណាអត់ទាន់បានលក់ទេអរណាតែឥឡូវកំពុងសាកមេកំពុងតែផ្សាំដាក់ដីឥឡូវមកសាមុនហ្នឹងខ្ញុំសាកមេអស់ហ្នឹងមកសាមុនហ្នឹងនេះសាកសាកមេចឹងអស់នេះមកសាមុនហ្នឹងប្រហែលជាបាន50 60មេឬ90មេដែល90ដើមអីហ្នឹងសាកអស់ចំនួនច្រើនដែរណាមេកណូផ្លែអីកណូផ្លែនេះផ្លែហ្នឹងបេះចេញអស់ដែរណានេះឥឡូវចេញត្រួយណាត្រួយនេះចេញត្រួយហ្នឹងក៏ទៅតលុយណាបន្តិចទៀតលុយទៀតទៀតយើងសាកបានញ៉ានេះផ្លែដែរនេះយើងអាចបានបេះចេញក៏យើងត្រូវបេះចេញដែរណា
ញ៉ាំផ្លែវាខ្មៅក្រឹបណាពេលទុំទុំល្អខ្មៅក្រឹបផ្អែមផ្អែមតាមឥឡូវដើមនេះគឺសត្វដើមសត្វមានប្រយោជន៍ណាយើងដាំមានប្រយោជន៍ណាគឺយើងដាំនឹងគឺតយើងគិតដល់ថ្ងៃអនាគតគឺថាដើមឈើអ្វីដែលអាចថារីកចម្រើនដែលយើងអាចពឹងពាក់វាបានណាវាអាចរីកចម្រើនទៅថ្ងៃអនាគតអីហ្នឹងវាអាចថាមានអ្នកដាំច្រើនឬក៏រីកលូតលាស់ឬក៏វាបែបថ្ងៃអនាគតទៅយើងមានអ្នកត្រូវការច្រើនណាកសិករយើងអ្នកដាំតាមទីអ្នកដាំលំអអីគេត្រូវការច្រើនអីចឹងក៏យើងដឹងយើងដឹងទីផ្សារច្បាស់ទៅយើងធ្វើទៅអត់ខុសទេណានេះខ្ញុំសាកធ្វើនៅប្រហែលជានៅខ្មែរប្រហែលជាខ្ញុំដាំជាសួនអញ្ចឹងដាំជាសួនធំធំអញ្ចឹងខ្ញុំត្រៀមដាំ1000ដើមអញ្ចឹងប្រហែលជាមានតែខ្ញុំមួយដែរណាតែអាចថាមានតែខ្ញុំមួយប៉ុន្តែអានឹងស្រេចតែយើងណាយើងស៊ើចរមើលថាមានអ្នកដាំមានអ្នកលក់តម្លៃថោកអីទិញគេទៅអត់អត់ណាល្អតាទិញគេយកមកដាំមកល្អណាប៉ុន្តែខ្ញុំមានពូជខ្លួនឯងហ្នឹងខ្ញុំលក់ប្រហែលជា5ឡាទេណានឹងអញ្ចឹងជួយចុច Subscribe ឲ្យផងណាវីដេអូនេះខ្ញុំចង់និយាយពីណែពូជវាបារាំងណាពូជដែលល្អពូជដែលយើងអាចថាដើមឈើដែលអាចដែលយើងអាចថាយូរទៅយើងអាចដាំទៅយើងអាចពឹងពាក់នឹងវាបានណាអាចថាតម្លៃគួរសមអីចឹងយើងអាចយកវានឹងសាកមេអីយើងអាចថាយកទៅលក់បន្តទៀតបានដើម្បីជាចំណូលរបស់យើងណាជាចំណូលរបស់យើងអញ្ចឹង